លបុត្រចំនួន8នាក់ត្រូវបានបំបួសទៅជាសាមណេរដើម្បីបំពេញភារកិច្ចជាកូនប្រុសសងគុណមាតាបិតានិងបម្រើព្រះពុទ្ធសាសនានៅវត្តគិរីរតនារាមហៅវត្តភ្នំយ៉ានថ្ងៃទី4ខែកក្កដាឆ្នាំ2020លោកជំទាវស៊ុំហៀងអនុប្រធានសភាពាណិជ្ជកម្មខេត្តប៉ៃលិនបានអញ្ជើញចូលរួមពិធីបំពុះកុលបុត្រទៅជាសាមណេរជាមួយព្រះសង្ឃលោកតាលោកយាយនិងពុកម៉ែបងប្អូនប្រជាពលរដ្ឋដឹកនាំដោយព្រះគ្រូបញ្ញាធរោរិនផល្លាព្រះលេខាធិការគុនខេត្តប៉ៃលិននិងជាប្រចាំអធិការវត្តគិរីរតនារាមហៅវត្តភ្នំយ៉ាតដែលស្ថិតនៅវត្តគិរីរតនារាមភូមិវត្តសង្កាត់ប៉ៃលិនក្រុងប៉ៃលិនខេត្តប៉ៃលិនព្រះគ្រូបញ្ញាធរោរិនផល្លាព្រះលេខាធិការគុនខេត្តប៉ៃលិននិងជាប្រចាំអធិការវត្តគិរីរតនារាមហៅវត្តភ្នំយ៉ាតបានមានសង្ឃដីកាថាការបំពុះកុលបុត្រនៅពេលនេះក្នុងគោលបំណងដើម្បីឲ្យយុវជនមានឱកាសទទួលយកចំណេះដឹងបដិបត្តិធម៌មានរបៀបរៀបរយនិងសណ្ដាប់ធ្នាប់តាមក្រមសីលធម៌ឲ្យយុវជនក្លាយខ្លួនជាកូនល្អរបស់ឪពុកម្ដាយអាណាព្យាបាលជាសិស្សល្អរបស់លោកគ្រូអ្នកគ្រូជាសមាជិកល្អរបស់សង្គមនិងជាពុទ្ធសាសនិកល្អរបស់ព្រះពុទ្ធសាសនាជាពិសេសដើម្បីយកទៅផ្សព្វផ្សាយដល់ប្រជាពលរដ្ឋសាធឲ្យយល់ពីព្រះពុទ្ធអវាទនិងខ្លឹមសារជីវិតដែលជាហេតុនាំឲ្យពួកគេដើរតាមគន្លងផ្លូវសុចរិតឆ្ពោះទៅកាន់សុខសុភមង្គលព្រះគ្រូបានលើកឡើងថាការបួសជាព្រះសង្ឃមានន័យថាព្រះសង្ឃរូបនោះចង់បំពេញបុណ្យកុសលក្នុងព្រះពុទ្ធសាសនានិងចង់បំពេញភារកិច្ចជាកូនប្រុសសង្ឃគុណមាតាបិតាម្យ៉ាងទៀតគឺគេចង់បម្រើព្រះពុទ្ធសាសនាតែម្ដងសម្រាប់លក្ខខណ្ឌនៃការបួសព្រះសង្ឃបានកំណត់ថាបុគ្គលដែលចង់បួសទី1បុគ្គលខ្លួនឯងត្រូវមានកាយសម្បទាគ្រប់គ្រាន់ទី2ត្រូវតែមានការអនុញ្ញាតពីមាតាបិតាទី3មិនត្រូវមានជាប់បំណុលអ្នកដទៃទី4មិនមែនជាអ្នកទោសបើបុគ្គលនោះមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ហើយមានសទ្ធាចង់បួសបុគ្គលនោះឯងអាចបួសពេលណាក៏បានព្រោះពិធីបំបួសនេះអាចធ្វើបានពេញមួយឆ្នាំមិនមានការកំណត់ឡើយសូមបញ្ជាក់ថាការបំបួសនៅពេលនេះគឺធ្វើឡើងតាមប្រពៃណីព្រះពុទ្ធសាសនាដែលមានរយៈពេលមួយថ្ងៃដែលមានកុលបុត្រចំនួន8នាក់ធ្វើការបំបួសជាសាមណេរនិងធ្វើខមាទោសដល់មាតាបិតាកោសក់ស្រោចទឹកសិលពិធីសូត្រមន្តជម្រះឧបទ្រពចង្រៃសូមសេចក្តីសុខសប្បាយនិងពិធីដង្ហែសាមណេរនិមន្តចូលវត្តគិរីរតនារាមហៅវត្តភ្នំយ៉ាតជាកិច្ចបង្ហាយបុណ្យ